យុវនិស្សិតនិងសិល្បៈទស្សនីយភាពចម្រុះនេះនឹងសម្ដែងជូនដល់និស្សិតមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញសូមគោរពអញ្ជើញទស្សនាដល់រីករាយនៅតាម